ខេធើណាខេធើណាជំរាបសួរបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំពីរនីនម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំមកណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ពីចំណុចពិសេសថ្មីមួយទៀតហើយបាទនៅលើម៉ាស៊ីនច្រកស្រូវ Kubota DC 120X គឺប្រព័ន្ធ K-Turn ណាបាទជាពិសេសអតិថិជនដែលប្រើប្រាស់ម៉ាស៊ីនច្រកស្រូវ Kubota DC 120X ប្រកាសជាឆ្ងល់ថា K-Turn គឺជាអ្វីបាទ បាទ K-Turn គឺជាប្រព័ន្ធបត់ថ្មីមួយនៅលើម៉ាស៊ីនច្រកស្រូវ Kubota DC 120X គឺមាន3ប្រភេទបាទហើយប្រភេទស៊េរីនេះដែរស៊េរីផ្សេងមិនមានទេបាទគឺមានតែ K-Turn នេះបិទនៅលើតែម៉ាស៊ីនច្រកស្រូវ Kubota DC 120X តែមួយប៉ុណ្ណោះបាទ K-Turn គឺមាន3ចំណុចបងប្អូនទី1គឺ brake turn ទី2គឺ soft turn ទី3គឺ spin turn បងប្អូន បាទចំណុចទី1បាទ brake turn បាទ brake turn គឺជាប្រព័ន្ធបត់មួយបត់ហ្វ្រាំងបត់គឺមួយខាងនៃកង់ឈប់មួយខាងហើយមួយខាងទៀតគឺបត់100%បាទហើយចំណុចនៃប្រព័ន្ធបត់នេះផងដែរគឺបត់ប្រភេទទូទៅអញ្ចឹងគឺស័កសមជាមួយនឹងផ្ទៃដីទូទៅហើយមិនដីភក់ពេកហើយក៏មិនដីរឹងពេកទេ2ប្រភេទបត់ soft turn បាទប្រភេទបត់ soft turn ជាប្រភេទបត់ទូលាយមានន័យថា ការបត់ទៅមុខព្រមគ្នាឧទាហរណ៍បងប្អូនបើសិនជាយើងបត់ឆ្វេងកង់ខាងឆ្វេងទៅមុខ10%កង់ខាងស្ដាំទៅមុខ100%ប្រសិនបើបងប្អូនបត់ស្ដាំ មានន័យថាទៅមុខ10%កង់ខាងឆ្វេងនេះបត់ទៅមុខ100%នេះហើយជាប្រភេទបត់នៃ soft turn បាទ3ប្រភេទបត់ spin turn បាទប្រភេទបត់នៃ spin turn ជាប្រភេទបត់ឯករាជ្យ ចឹងមានន័យថាការបត់ច្រាស់ទិសដៅគ្នា មានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាបត់មកខាងឆ្វេងមានន័យថាកង់ខាងឆ្វេងមកក្រោយ30%កង់ខាងស្ដាំទៅមុខ100%ហើយបើសិនជាបងប្អូនបត់មកខាងស្ដាំមានន័យថាកង់ខាងស្ដាំមកក្រោយ30%កង់ខាងឆ្វេងទៅមុខ100%នេះហើយជាប្រភេទបត់នៃ spin turn បាទការបត់នៃ spin turn នេះគឺដូចគ្នាជាមួយនឹងការបត់របស់ excavator បាទការបត់ទាំងអស់នេះ ជួយឲ្យយើងធ្វើការបានលឿនរហ័សចំណេញពេលវេលាបត់ក្បាលងាយបានទូចជាពិសេសការធ្វើការនៅក្នុងស្រែតូចតូចត្រួតកាត់បានលឿនផងដែរបាទប្រសិនបើបងប្អូនទាំងអស់គ្នា មានចម្ងល់ឬក៏សង្ស័យនៅចំណុចមួយណាសូមបងប្អូន comment នៅខាងក្រោមវីដេអូនេះខ្ញុំនឹងរីករាយឆ្លើយនឹងសំណួររបស់បងប្អូនទាំងអស់គ្នា បាទពីខ្ញុំពីនីនសូមអរគុណសូមជម្រាបលាជួបជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតបាទ។